បាទលោកនាងជាទីមេត្រីថ្នាក់ដឹកនាំកម្ពុជាលំដាប់ទី2នៃរបបក្រុងភ្នំពេញលោកសខេងប្រកាសថាកម្ពុជាទទួលបានជោគជ័យនៅក្នុងការបង្ក្រាបគណបកប្រឆាំងកាលពីពេលកន្លងទៅនេះក៏ប៉ុន្តែប្រធានប្រតិបត្តិគណបកសង្គ្រោះជាតិរាជធានីភ្នំពេញដែលកំពុងភៀសខ្លួនទៅក្រៅប្រទេសលោកមនផលាប្រតិកម្មថាអាជ្ញាធររបបលោកហ៊ុនសែនខ្លួនឯងទេដែលបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈការរំលាយគណបកសង្គ្រោះជាតិនិងការបំបិទសិទ្ធិនយោបាយរបស់ពលរដ្ឋខ្មែរក៏ប៉ុន្តែបែជាមន្ត្រីរបបក្រុងភ្នំពេញនៅតែចោទប្រកាន់ដដែលថាគណបកសង្គ្រោះជាតិមានបំណងបដូររំលំរដ្ឋាភិបាលរបបក្រុងភ្នំពេញបន្ទាប់ពីប្លន់ឆន្ទៈប្រជាពលរដ្ឋសម្លាប់ប្រជាធិបតេយ្យតាមរយៈការរំលាយគណបកសង្គ្រោះជាតិហើយឥឡូវនេះគឺបានប្រកាសថាជាការជោគជ័យក្នុងការកម្ចាត់អ្នកប្រជាធិបតេយ្យជាពិសេសគណបកសង្គ្រោះជាតិហើយបន្តកំចាត់នៅគណៈបកអសង្គ្រោះជាតិមិនឲ្យមានវត្តមាននៅលើសង្វៀននៃការប្រគល់ប្រជែងរបស់ឆ្នោតតាមបែបប្រជាធិបតេយ្យស្របទៅតាមរដ្ឋធម្មនុញ្ញនោះខ្ញុំពិតជាមើលឃើញថាគណៈបព្វជនគឺមិនមានឆន្ទៈពិតប្រាកដក្នុងការគោរពរដ្ឋធម្មនុញ្ញនោះទេបាទប្រតិកម្មរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបែបនេះធ្វើឡើងក្រោយពេលដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងអះអាងនៅថ្ងៃទី19កុម្ភៈថាក្នុងឆ្នាំ2019កន្លងទៅកងកម្លាំងប្រដាប់អាវុធនិងស្ថាប័នពាក់ព័ន្ធបានទទួលជោគជ័យនៅក្នុងការបំផ្លាញគម្រោងរបស់ក្រុមអ្នកគាំទ្រគណៈបកប្រឆាំងដែលលោកសខេងហៅថាជាចលនាបដិវត្តន៍ពណ៌ផ្ដួលរំលំរដ្ឋាភិបាលពួកប្រឆាំងជ្រុលនិយមជាយាមធ្វើសកម្មភាពប៉ុនប៉ងបង្កភាពចលាចលក្នុងសង្គមនិងរៀបចំផែនការពលរដ្ឋប្រហារប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់និងរបបប្រជានិយមនៅកម្ពុជាបន្តែក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខនិងដែលមានការគ្រប់គ្រងនិងការចូលរួមពីកងកម្លាំងប្រវត្តិមន្ត្រីរាជការស៊ីវិលអាជ្ញាធរគ្រប់ណាត់ថ្នាក់និងប្រជាពលរដ្ឋទាំងមូលបានចូលរួមគ្នាបំផ្លាញឲ្យបរាជ័យទាំងស្រុងនៅអបាយកលនិងផែនការប្រកបដោយគ្រោះថ្នាក់ទាំងនេះហើយបន្តរួមគ្នាការពារប្រព័ន្ធគ្រប់គ្រងប្រទេសតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាបានមិនត្រឹមតែមន្ត្រីគណៈបកប្រឆាំងប៉ុណ្ណោះទេដែលរិះគន់សម្ដីលោកសខេងក៏ប៉ុន្តែក្រុមអង្គការសង្គមស៊ីវិលក៏បានចាត់ទុកទង្វើរបស់អាជ្ញាធរភ្នំពេញថាបានធ្វើឡើងផ្ទុយទៅនឹងគោលការណ៍សិទ្ធិមនុស្សនិងប្រជាធិបតេយ្យអ្នកសម្របសម្រួលផ្នែកអង្គទេសនិងតស៊ូមតិនៃអង្គការ Confrel លោកកុនសវាងសង្កេតឃើញថាសកម្មភាពរបស់ក្រុមអ្នកគាំទ្រគណៈបកប្រឆាំងកាលពីពេលកន្លងទៅមិនមែនជាសកម្មភាពធ្វើបដិវត្តពណ៌អ្វីនោះទេទ ույ ទៅវិញលោកកនសវាងថានោះគឺជាការសម្ដែងមតិនិងជាសកម្មភាពនយោបាយដែលស្របទៅតាមរដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិតែប៉ុណ្ណោះខ្ញុំមើលមិនទាន់ឃើញថាតើអង្គហេតុណាមួយដែលពិតប្រាកដហើយសម្បីតែការកាត់ក្តីមេគណៈប្រឆាំងណាលោកកឹមសុខាមកដល់ពេលនេះកលាការមិនទាន់បានចេញសេចក្តីសម្រេចថារកឃើញថាមានទោសឲ្យបានត្រឹមត្រូវទេអញ្ចឹងការលើកឡើងខ្លះសម្រាប់ខ្ញុំខ្ញុំយល់ថាជាការតស៊ូមតិផ្នែកនយោបាយទេវាមិនមែនជារឿងការលើកឡើងពាក់ព័ន្ធឬបដិវត្តពណ៌ទេបាទចំណែកឯអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាបារម្ភថាការធ្វើទុកបុកម្នេញទៅលើក្រុមអ្នកគាំទ្រគណបកប្រឆាំងអាចនឹងកម្រើកឡើងវិញបន្ទាប់ពីមានការលើកឡើងបែបនេះពីសំណាក់ថ្នាក់ដឹកនាំក្រសួងមហាផ្ទៃ
អ្វីដែលខាងសង្គមស៊ីវិលមើលឃើញនោះគឺជាការបង្ក្រាបទៅលើសេរីភាពជាមូលដ្ឋានមានន័យថាសេរីភាពខាងសមាគមឬក៏ខាងគណៈបកនយោបាយសេរីភាពក្នុងការបញ្ចេញមតិនិងការជួបជុំជាដើមហ្នឹងគឺជាការបង្ក្រាបមួយយ៉ាងចាស់ដែរហើយមានការធ្វើទុកបុកម្នេញជាបន្តបន្ទាប់បាត់កាលពីអំឡុងខែវិច្ឆិកាឆ្នាំ2019កន្លងទៅអាជ្ញាធររបបលោកហ៊ុនសែនបានបើកយុទ្ធនាការចាប់ខ្លួននិងចោទប្រកាន់មន្ត្រីមូលដ្ឋានគណៈបក្សសង្គ្រោះជាតិជាច្រើនអ្នកដោយសារតែពួកគេបានប្រកាសគាំទ្រគម្រោងវិលត្រឡប់មកកម្ពុជាវិញរបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរង្ស៊ី